ប្រសិនបើអ្នកធ្លាប់បានជួបបុរសម្នាក់នេះកុំឲ្យឱកាសនេះកន្លងផុតឲ្យសោះព្រោះគាត់អាចធ្វើឲ្យអ្នកក្លាយជាអ្នកមានក្នុងមួយយប់ 수만하라. ចាប់ពីពេលនោះមករឿងព្រេងនិទានអំពីអ្នកវេទមន្តរូបនេះបានរីករាលដាលពាសពេញបរិវេណសាលាគាត់គឺជាមនុស្សដែលមានចរិតប្លែកប្រហែលខ្លួនគាត់បានរស់នៅក្នុងសួនកម្សាន្តបោះបង់ចោលនៅពីក្រោយភ្នំអ្នកវេទមន្តផ្សេងទៀតពឹងផ្អែកលើល្បិចកលនិងការបំភាន់ភ្នែកប៉ុន្តែវេទមន្តរបស់គាត់គឺពិតប្រាកដមែនទែនពេលដែលគាត់ធ្វើការសម្ដែងកាត់មនុស្សជាពីរគាត់ពិតជាកាត់មនុស្សនោះជាពីរពិតមែនពេលដែលគាត់ធ្វើឲ្យនរណាម្នាក់បាត់ខ្លួនគឺមនុស្សនោះពិតជាបាត់ខ្លួនពិតមែនខ្ញុំមិនដែលជឿលើរឿងវេទមន្តទេប៉ុន្តែចាប់តាំងពីថ្ងៃដែលអ្នកវេទមន្តបានប្រើល្បិចបាត់ខ្លួនលើអ្នកគ្រប់គ្រងហាងមកអ្នកគ្រប់គ្រងហាងនោះក៏មិនដែលត្រូវបានគេឃើញម្ដងទៀតឡើយនាងបានធ្វើដំណើរទៅកាន់សួនកម្សាន្តដោយចិត្តណានាងចង់ស្វែងរកកន្លែងដែលគាត់លាក់អ្នកគ្រប់គ្រងហាងនោះអ្នកវេទមន្តក៏បានឲ្យចម្លើយដល់នាង 글쎄, 없앴지. 마술로. ផ្ទុយពីនាងនាងមានការភ័យខ្លាចបន្តិចប៉ុន្តែនាងគិតថាអ្នកវេទមន្តនោះពិតជានិយាយរឿងមិនសមហេតុសមផលមែនទែនវេទមន្តគ្រាន់តែជាល្បិចកលសម្រាប់បោកប្រាស់ក្មេងតូចប៉ុណ្ណោះការនិយាយបែបនេះគឺជាការមើលងាយដល់បញ្ញារបស់នាងយ៉ាងច្បាស់ប៉ុន្តែអ្នកវេទមន្តធ្លាប់បានជួយនាងពីមុនមកដូច្នេះមុនពេលចាក់ចេញនាងបានផ្ដល់ដំបូន្មានដ៏ល្អមួយដល់គាត់ដោយសេចក្តីសប្បុរសនាងសង្ឃឹមថាគាត់នឹងរកការងារពិតប្រាកដធ្វើហើយឈប់ខ្ជះខ្ជាយពេលថ្ងៃរបស់គាត់ជាមួយនឹងល្បិចថោកទាបទាំងនេះទៀតទៅ 안나라, 수만하라. ប៉ុន្តែខណៈពេលដែលអ្នកវេទមន្តមើលយុវតីដែលចេញទៅគាត់ក៏បានសូត្រមន្តអាគមម្ដងទៀតនៅពេលដែលខ្សែចាប់ផ្ដើមបញ្ចេញពន្លឺមេអំបៅពណ៌ខៀវមួយបានហើរចេញពីដៃរបស់គាត់ទីកន្លែងណាដែលមេអំបៅនោះហើរទៅដល់ទីកន្លែងនោះក៏ភ្លឺចែងចាំងឡើងអំពូលភ្លើងតាមផ្លូវនៅក្បែរនោះបានភ្លឺឡើងសួនកំសាន្តសេះវិលដែលបោះបង់ចោលបានរស់ឡើងវិញដោយមានពន្លឺភ្លើងសួនកំសាន្តទាំងមូលបានរស់ឡើងវិញហើយអ្វីដែលស្ថិតនៅជ្រៅក្នុងចិត្តរបស់នាងក៏រស់ឡើងវិញដែរអ្នកទាំងពីរបានឡើងលើកង់បិយៈជាមួយគ្នានិងបានមើលផ្កាភ្លើងដ៏ស្រស់ត្រកាលដែលបំភ្លឺនៅចម្ងាយឆ្ងាយសូម្បីតែរឿងឈឺចាប់ទាំងអស់ដែលនាងបានឆ្លងកាត់ក៏ត្រូវបានបំភ្លេចចោលជាបណ្ដោះអាសន្ននៅក្នុងពេលនោះដែរប៉ុន្តែនៅថ្ងៃបន្ទាប់ម្ចាស់ហាងទំនិញនៅតែមិនទាន់បង្ហាញខ្លួនសូម្បីតែបុគ្គលិកក៏បាននិយាយថាពួកគេមិនទាន់អាចទាក់ទងគាត់បានដែរខ្ញុំបានត្រឡប់ទៅសួនកំសាន្តវិញដើម្បីស្វែងរកការពិតដល់បាតនាងបានដើរចូលទៅក្នុងកន្លែងរបស់អ្នកវេទមន្តដោយភាពក្លាហានវាត្រូវបានបោះបង់ចោលយូរណាស់មកហើយរោងហោះស្រុកចាស់ទ្រុឌទ្រោមនិងខ្វក់គ្មានសញ្ញាណាមួយបង្ហាញថាមាននរណាម្នាក់រស់នៅទីនោះឡើយនាងបានស្រែកហៅដោយសំឡេងខ្សឹបខ្សឹប 안 계세요? 안 계세요? 누구세요? 누구세요? សំឡេងរវាងរទេះភ្លើងដ៏ចម្លែកបានធ្វើឲ្យនាងព្រឺរោមប៉ុន្តែទោះជាយ៉ាងណានាងបានដើរតាមទិសដៅនៃសំឡេងនោះលំនៅខាងក្នុងគឺធំទូលាយយ៉ាងគួរឲ្យភ្ញាក់ផ្អើលនៅជ្រុងខាងមានទ្រុងដែកមួយសត្វសេកមួយក្បាលត្រូវគេឃុំក្នុងទ្រុងនាងបានដើរចូលទៅជិតដោយចង់ដឹងចង់ឃើញហើយចាប់ផ្ដើមនិយាយជាមួយវាអ្វីដែលសត្វសេកនិយាយបានធ្វើឲ្យនាងភ្ញាក់ផ្អើលជាខ្ 진짜 លាំង 너였구나. 어쩌라고 못생긴 게. នាងជឿជាក់ថាសត្វមិនចេះកុហកទេនាងមានអារម្មណ៍មិនល្អថាមានរឿងអាក្រក់ណាមួយកើតឡើង 사라졌어 나쁜 새끼. 진짜 사라졌다고? 사라졌어 나쁜 새끼. 사장님 사라졌어 나쁜 새끼. ហើយនាងគ្មានជំរឿអ្វីក្រៅពីត្រូវរត់នោះទេស្របពេលនោះដែរក្មេងទំនើងសាលាម្នាក់ដែលចូលចិត្តថតវីដេអូខ្លីៗក៏បានបង្ហាញខ្លួនដើម្បីរកមៀតការថតផងដែរក្មេងទំនើងបានឃើញយុវតីកំពុងរត់ចេញពីរោងមហោស្រពដោយភ័យស្លន់ស្លោហើយក៏បានសម្រេចចិត្តប្រើប្រាស់ទីកន្លែងនោះសម្រាប់ខ្លួនឯងភ្លាមៗ